ឡានអគ្គិសនីធានាមួយជីវិតឥឡូវនេះមាន showroom ផ្លូវការនៅបាត់ដំបងហើយ ជំរាបសួរខ្ញុំបាទសេងឡុងស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងបងប្អូនអ្នកបាត់ដំបងឬក៏អ្នកនៅខេត្តជិតហ្នឹងណាចង់ទិញឡានអគ្គិសនីឥឡូវនេះគឺមានភាពងាយស្រួលហើយដោយសារតែក្រុមហ៊ុន Ion Cambodia ក៏ដូចជា Hyptec Cambodia ហ្នឹងឥឡូវនេះគឺមាន showroom ផ្លូវការនៅក្នុងខេត្តបាត់ដំបងហើយហើយឥឡូវនេះគឺកំពុងតែរៀបចំ event showroom ថ្មីអញ្ចឹងណាអញ្ចឹងចង់ដឹងថាកម្មវិធីនេះពិសេសបែបណាខ្លះទៅមើលជាមួយខ្ញុំទាំងអស់គ្នាតោះ អញ្ចឹងក្រុមហ៊ុន HH Auto Prestige Co Ltd បានបើកសម្ពោធជាផ្លូវការនៅ showroom ទី2របស់ Ion Cambodia ក៏ដូចជា Hyptec Cambodia នៅក្នុងខេត្តបាត់ដំបងដែលកាន់តែផ្ដល់ភាពងាយស្រួលដល់បងប្អូនដែលរស់នៅទីនោះព្រមទាំងអ្នកខេត្តក្បែរនោះផងដែរដើម្បីអាចមកទិញឡានអគ្គិសនីដែលមានគុណភាពខ្ពស់ option ទំនើបៗច្រើននិងតម្លៃសមរម្យយកទៅប្រើប្រាស់ទន្ទឹមនឹងនេះដែរចក្ខុវិស័យនៃក្រុមហ៊ុន HH Auto Prestige Co Ltd បានផ្ដោតសំខាន់ទៅលើការនាំចូលផ្ដាច់មុខនៅឡានអគ្គិសនីទំនើបម៉ាក Ion ក៏ដូចជា Hyptec ដែលអាចធានាគុណភាពនៃអាគុយនិងម៉ូទ័រសម្រាប់ការប្រើប្រាស់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងដូចជាប្រទេសកម្ពុជាជាដើមដែលជាប្រទេសមានសីតុណ្ហភាពក្តៅអញ្ចឹងឡានអគ្គិសនីរបស់ក្រុមហ៊ុន Ion Cambodia ក៏ដូចជា Hyptec Cambodia គឺជាឡានប្រភេទ Global Spec ដែលត្រូវនឹងកម្ដៅសីតុណ្ហភាពអាស៊ីអាគ្នេយ៍នៃប្រទេសកម្ពុជាតែម្ដងវាខុសពីការនាំចូលយកមកលក់តាមហាងខ្លះនៅប្រទេសកម្ពុជាយើងដែលមិនមែនជារថយន្តរបស់ក្រុមហ៊ុនស្របច្បាប់ហើយក៏មិនមែនជាប្រភេទ Global Spec ដែរហើយអាគុយនិងម៉ូទ័ររបស់វាគឺប្រើសម្រាប់តែប្រទេសត្រជាក់ប៉ុណ្ណោះអញ្ចឹងសម្រាប់ការផលិតអាគុយរបស់វាមានភាពធន់ខុសគ្នាសម្រាប់ការប្រើប្រាស់មិនតែប៉ុណ្ណោះសម្រាប់ឡានដែលមិនមែននាំចូលដោយក្រុមហ៊ុនផ្លូវការគឺមិនមានការធានាច្បាស់លាស់ហើយក៏មិនមានការផ្ដល់ជូន service ក៏ដូចជាជាងមានការវឹកហាត់ត្រឹមត្រូវទៅតាមបច្ចេកទេសរបស់រោងចក្រផងដែរដូច្នេះហើយពឹងផ្អែកទៅលើចំណុចនេះក្រុមហ៊ុន HH Auto Prestige Co Ltd គឺជាក្រុមហ៊ុនដែលផ្ដល់នូវទំនុកចិត្តខ្ពស់ដោយបានសហការជាមួយនឹងរោងចក្រផលិតឡានអគ្គិសនីរបស់ក្រុមហ៊ុន GAC Ion New Energy Co Ltd ដែលធ្លាប់ទទួលបានចំណាត់ថ្នាក់លេខ1ដល់ទៅ3ឆ្នាំជាប់គ្នាគឺឆ្នាំ2022 2023និង2024ផ្នែកគុណភាពនិងតម្លៃលើទីផ្សារនិងអន្តរជាតិផងដែរអញ្ចឹងសម្រាប់ showroom ថ្មីរបស់ក្រុមហ៊ុន Ion ក៏ដូចជា Hyptec Cambodia នេះគឺមានលក់ទាំង model Ion V, Ion Y Plus, Ion ES និង Ion UT ក៏ដូចជា Hyptec HT ផងដែរដូច្នេះបើសិនជាបងប្អូនចាប់អារម្មណ៍ចង់បានឡានអគ្គិសនីដែលមានគុណភាពខ្ពស់ option ទំនើបច្រើនជាមួយនឹងតម្លៃសមរម្យគឺអាចអញ្ជើញទៅមើលដោយផ្ទាល់បាននៅ showroom របស់ក្រុមហ៊ុន Ion Cambodia ក៏ដូចជា Hyptec Cambodia នៅក្នុងសាខាទី2នៃខេត្តបាត់ដំបងនេះបានឬទំនាក់ទំនងតាមលេខទូរស័ព្ទនៅលើអេក្រង់។